សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះផងដែរខ្ញុំនឹងនាំបងប្អូនទៅទស្សនាប្រាសាទមួយក្នុងទឹកដីខេត្តព្រះវិហារដែលពីមុនមិនមានអ្នកទេសចរណានឹកនាដល់ប្រាសាទមួយនេះឡើយប្រាសាទចតុមុខគឺជាប្រាសាទមួយស្ថិតនៅក្នុងក្រុមប្រាសាទបាកានឬប្រាសាទព្រះខ័នកំពង់ស្វាយស្ថិតក្នុងភូមិតាសែងឃុំរណសេស្រុកសង្គមថ្មីខេត្តព្រះវិហារប្រាសាទនេះបានដួលរលំអស់ជាងពាក់កណ្ដាលតាំងពីយូរយារណាស់មកហើយនៅសល់តែត្រឹមចង្កេះចុះមកក្រោមតែប៉ុណ្ណោះដោយមានការយកចិត្តទុកដាក់និងគាំទ្រពីរាជរដ្ឋាភិបាលគម្រោងនៃការជួសជុលប្រាសាទចតុមុខនេះត្រូវបានបើកការដ្ឋានជួសជុលឡើងវិញកាលពីថ្ងៃទី19ខែមីនាឆ្នាំ2018ក្រោមអធិបតីភាពលោកជំទាវកតិសង្កហបណ្ឌិតម៉ែនសំអនប្រាសាទចតុមុខត្រូវបានកសាងឡើងក្នុងទសវត្សរ៍ទី12នៃរជ្ជកាលព្រះបាទជ័យវរ្ម័នទី7ដែលតួប្រាសាទជាព្រះពុទ្ធ4អង្គទ្រង់ឈរទល់ខ្នងគ្នាមានកម្ពស់ប្រហែល10ម៉ែត្រព្រះបាទជ័យវរ្ម័នទី7សាងសង់ប្រាសាទនេះឡើងដើម្បីឧទ្ទិសដល់ព្រះពុទ្ធសាសនាមហាយានដែលមានរូបព្រះពោធិសត្វលោកេស្វរៈមុខ4បែរទៅទិសធំធំទាំង4មុខទាំង4តំណាងឲ្យព្រំវិហារធម៌ទាំង4គឺមេត្តាករុណាមុទិតានិងឧបេក្ខាក្នុងទ្រឹស្ដីទស្សនវិជ្ជាព្រះពុទ្ធសាសនាប្រាសាទចតុមុខមានចម្ងាយប្រមាណប្រហែល90គីឡូម៉ែត្រពីទីរួមខេត្តព្រះវិហារអ្នកទេសចរអាចធ្វើដំណើរតាមផ្លូវជាតិលេខ62បានចម្ងាយប្រហែល60គីឡូម៉ែត្ររួចបត់ស្ដាំតាមផ្លូវលំប្រហែល30គីឡូម៉ែត្រទៀតទើបដល់ក្នុងនាមខ្ញុំជាបុគ្គលមួយរូបដែលបានទៅដល់ប្រាសាទចតុមុខខ្ញុំបាទសូមថ្លែងអំណរគុណចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលបានយកចិត្តទុកដាក់និងផ្ដួចផ្ដើមជួសជុលប្រាសាទឡើងវិញត្បិតប្រាសាទមួយនេះបានដួលរលំរៀបដល់ដីក៏ដោយជាទីបញ្ចប់ខ្ញុំបាទសូមសំណូមពរដល់អាជ្ញាធរមានសមត្ថកិច្ចប្រជាពលរដ្ឋនិងអ្នកទេសចរទាំងអស់នាំគ្នាចូលរួមថែរក្សាការពារប្រាសាទចតុមុខដើម្បីលើកស្ទួយវិស័យព្រះពុទ្ធសាសនានិងលើកស្ទួយតម្លៃវប្បធម៌ខ្មែរយើងឲ្យកាន់តែទូលំទូលាយលើសកលលោក